ចាសសូមគោរពនិងជម្រាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំមានព័ត៌មានជាតិមួយចង់ជម្រាបជូនដល់កាន់បងប្អូនទាំងអស់គ្នាបានដឹងផងដែរចាសគឺមានចំណងជើងថាចង្រៃណាស់លឹង1000លើភ្នំគូលែនត្រូវបានជន់មិនស្គាល់មុខលួចដាប់យកទៅបាត់ចាសចាសអញ្ចឹងកុំឲ្យខាតពេលវេលាសូមតាមដានជាមួយនឹងខ្ញុំទាំងអស់គ្នាចាសសៀមរាបលឹងបុរាណចំនួន3ត្រូវបានជន់មិនស្គាល់មុខលួចដាប់យកទៅបាត់នឹងលឹងចំនួន3ទៀតត្រូវបានលួចដាប់ចិត្តដាច់ចេញពីទម្រទៅហើយដែលហេតុនេះបានកើតឡើងចាហេតុការណ៍នេះបានកើតឡើងនៅចំណុចភូមិព្រះអង្គចាព្រះអង្គធំឃុំខ្នងភ្នំស្រុកស្វាយលើខេត្តសៀមរាបកាលពីថ្ងៃទី27ខែមីនាឆ្នាំ2018លោកស្នងការខេត្តសៀមរាបបានបញ្ជាទៅការិយាល័យប្រមតនកម្រិតស្រាលចុះទៅស្រាវជ្រាវដល់ទីតាំងកើតហេតុដែលជនខិលខូចលួចបំផ្លាញចម្លាក់លឹង1000ដែលបងប្អូនគោរពបូជាជាវត្ថុស័ក្តិសិទ្ធិមួយនៅលើភ្នំគូលែនចាបើតាមរបាយការណ៍អាជ្ញាធរជាតិអប្សរាផ្ញើជូនស្នងការនគរបាលខេត្តសៀមរាបកាលពីពេលថ្មីថ្មីនេះបញ្ជាក់ថាកាលពីថ្ងៃទី18ខែមីនាឆ្នាំ2018បុគ្គលិកបច្ចេកទេសរបស់អាជ្ញាធរជាតិអប្សរាប្រចាំនៅលើក្នុងភ្នំគូលែនបានប្រទះឃើញស្លាកស្នាមដែលជនល្មើសបានលួចដាប់ចាបានលួចដាប់ចម្លាក់លឹងព្រះឥសូរធ្វើអំពីថ្មភក់ចំនួន6ស្ថិតនៅបាតស្ទឹងលឹង1000លើភ្នំគូលែនចាចានេះបងប្អូនគឺជារូបភាពចាលឹង1000ហ្នឹងចាចារបាយការណ៍របស់អាជ្ញាធរជាតិអប្សរាបានបញ្ជាក់ថាលឹងព្រះឥសូរធ្វើអំពីថ្មភក់ចំនួន6គឺមាន3ត្រូវបានជនល្មើសដាប់ជោគទៅបាត់និង3ទៀតដាប់ចិត្តដាច់ពីទម្រហេតុនេះអាជ្ញាធរជាតិអប្សរាបានស្នើឲ្យស្នងការនគរបាលខេត្តសៀមរាបធ្វើការស្រាវជ្រាវវែកមុខជនដាច់ដល់ជោគមកផ្ដន់ទាទោសទៅតាមច្បាប់ពេលត្រួតពិនិត្យឃើញថាមានការបំផ្លាញរូបចម្លាក់លិង្គអស់ចំនួន6លិង្គដោយខូចខាតលិង្គទាំងស្រុងចំនួន3លិង្គនិងខូចខាតមធ្យមចំនួន3លឹងចាជុំវិញកន្លែងកើតហេតុពុំមានអ្វីបន្សល់ទុកគួរឲ្យកត់សម្គាល់ទេនេះគឺជាករណីថ្មីមួយដែលកើតឡើងនៅក្នុងតំបន់ទឹកភ្នំគូលែនដែលជាស្ទឹងមានទឹកពិសិដ្ឋចាដ៏ពិសិដ្ឋហើយល្បីល្បាញនៅក្នុងប្រទេសកម្ពុជាក៏ដូចជាលើពិភពលោកបានទទួលស្គាល់ជាទូទៅករណីនេះដែរសមាគមកំពុងធ្វើការស្រាវជ្រាវបន្តទៀតចាចឹងចំពោះព័ត៌មាននេះខ្ញុំជម្រាបជូនបងប្អូនគឺមានតែប៉ុណ្្នឹងអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចាសសូមកុំភ្លេចចុចSubscribe Like និង Share ម្នាក់មួយផងចាសដើម្បីទទួលបានព័ត៌មាននិងចំណេះដឹងថ្មីៗបន្ថែមទៀតផងដែរចាសសូមអរគុណ